Comment ថាខ្ញុំមិនទើសទេ ដាក់អុបលើប្រមាណគ្រាប់ក៏បានដែរសំខាន់សំលេងធ្ងន់អត់គាត់យកទៅជាគាត់នៅស្រាប់ក្នុងរុនរុនបាសហ្នឹងណាអាប្រហោងបាសយើងហ្នឹងពឹងពឹងខ្ញុំឆ្ងល់គាត់គាត់អត់ត្រង់បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមកឆ្លើយខមមិនឆ្លើយខមមិនបងនៅខាងកំពង់សោមឈ្មោះសារឿន តោគេដឹងអស់ហើយ បាទគាត់ខមមិនថាខ្ញុំមិនទើសទេ ដាក់អុបលើប្រមាណគ្រាប់ក៏បានដែរសំខាន់សំលេងធ្ងន់អត់ចំពោះសំលេងធ្ងន់ស្រាលនេះខ្ញុំនិយាយរឿងមួយ អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាង ធម៌បងថ្លៃខ្ញុំហ្នឹងគាត់មកតេះបាសណាបងប្អូនមកតេះឲ្យគាត់បោកទឹងទឹងអាខ្ញុំនៅចង្ងាយប្រហែលជា5ម៉ែត្រឡើងញ័រទ្រុងគាត់យកទៅជាគាត់ហ្នឹងគាត់ទៅស្ដាប់ក្នុងរុនបាសហ្នឹងហ្មង អីគោម៉ែម៉ែ តែនេះមិននិយាយអីនិយាយលក្ខណៈកំប្លែងណាគាត់យកទៅជាគាត់នៅស្រាប់ក្នុងរុនបាសហ្នឹងណាអាប្រហោងបាសយើងហ្នឹងពឹងពឹងខ្ញុំឆ្ងល់គាត់គាត់អត់ត្រង់បាទត្រង់អាយើងនៅខាងមុខនៅខាងមុខប្រហែលជាខ្ទង់ជា3ម៉ែត្រ4ម៉ែត្រឡើងញ័រហ្មងទ្រុងឡើងញ័រភុបភុបភុបថាឲ្យគាត់នៅចេះស្ដាប់នឹងកើតយកទៅជាទៅដាក់នឹងអារុននឹងកើត ហើយវាមិន ហើយគាត់ស្រាប់ថាឮមិនឮខ្ញុំអត់ដឹងដែរប៉ុន្តែអាហ្នឹងខ្ញុំចង់បញ្ជាក់អាចំណុចថាធ្ងន់ស្រាលហ្នឹងឲ្យបងប្អូនយល់អាហ្នឹង បាទសើចអីអាឯងយ៉ាត់ឯង ហ្នឹងហើយហើយបងគាត់បងសមឿនហ្នឹងហើយសារឿនហ្នឹង ហើយវាមិន អឺហើយគាត់ខមមិនមកអត់ទៅបងអត់ទៅអត់អីបងចង់ទៅក៏ទៅទៅចង់មិនទៅក៏មិនបញ្ហាដែរព្រោះខ្ញុំឃើញភ្ញៀវគាត់ខមមិនមកខ្ញុំសប្បាយចិត្តណាស់ហើយសួរពាក់ព័ន្ធជាមួយនឹងអំភ្លីពាក់ព័ន្ធជាមួយអុបលើកន្លែងណាខ្ញុំចេះខ្ញុំនឹងឆ្លើយកន្លែងណាដែលខ្ញុំមិនចេះគឺខ្ញុំអត់ដឹងថាឆ្លើយមិនទេព្រោះអត់ចេះអត់ចេះប្រាប់តែអត់ចេះចេះប្រាប់តែចេះអញ្ចឹងណាខ្ញុំ ចង់ដល់ក្លាប់អត់បានណា អត់ដូចគេទេងទេខ្ញុំតែមិនចេះគឺមិនចេះហើយខ្ញុំវិញបើសិនជាខ្ញុំមិនចេះខ្ញុំទៅសួរជាងគ្នាខ្ញុំដែរបាទ ឯងនិយាយច្រើនណាស់ពួកអត់លុយ ពួកអីគាត់មានបទពិសោធន៍ច្រើនជាងខ្ញុំអញ្ចឹងកន្លែងណាចំណុចណាដែលខ្ញុំមិនចេះខ្ញុំទៅសួរគាត់សួរការណែនាំចេញពីគាត់មកគឺខ្ញុំមានការយល់ដឹងបន្ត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 អញ្ចឹងទៅអត់មានថាអត់ចេះធ្វើចេះទេណាអត់ទេអត់ទេខ្ញុំអត់ធ្វើអញ្ចឹងទេ តោគេដឹងអស់ហើយ អញ្ចឹងចំណុចណាដែលខ្ញុំចេះខ្ញុំថាចេះហើយណាបងប្អូនណាណាបាទអត់អីទេមានគាត់មានអីចង់ខមមិនសួរកន្លែងណាចំណុចណាខ្ញុំឆ្លើយបានខ្ញុំឆ្លើយហើយចំណុចណាខ្ញុំឆ្លើយអត់បានគឺអត់ឆ្លើយតែម្ដងមានតែប៉ុណ្្នឹងឯងហ្នឹងហើយហើយចំពោះតម្លៃដូចខ្ញុំនិយាយចឹង chat មកមិនបាច់សួរក្នុង comment ទេចំពោះតម្លៃមួយណា chat មកសួរមកហ្នឹងហើយហើយអឺចំពោះព័ត៌មានអីផ្សេងផ្សេងក្រៅពីតម្លៃហ្នឹងគឺ chat comment មកអត់អីទេសួរនាំមកបើចំណុចណាដែលខ្ញុំឆ្លើយបានខ្ញុំឆ្លើយហើយហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្ណេះទេចំពោះផ្ញើសារនេះជូនទៅអឺបងមិនដឹងហៀមិនដឹងទេនេះ ចង់ដល់ ហ្នឹងហើយឃើញ profile គាត់ដូចរៀងចំណាស់ដែរណាអីក៏មិនដែរខ្ញុំអត់ដឹងទេណាប៉ុន្តែខ្ញុំមើលក្នុងនេះខ្ញុំអត់ច្បាស់ទេអញ្ចឹងខ្ញុំផ្ញើជូនបងជាពិសេសបាទអឺបងសារឿន ហើយវាមិន ពេកគាត់ណាបាទអានអត់សូវចេះអក្សរដែរទេខ្ញុំអានតាក់តាក់ដែរហ្នឹង អញអស់និយាយមក បាទបាទអរគុណច្រើនមានតែប៉ុណ្្នឹងទេណាដែលផ្ញើជូនបងប្រុសជាពិសេសបងបាទអរគុណច្រើនជម្រាបលា បាទ